ហ្នឹងហើយវងរំក្បាច់សារវ៉ាន់ឡាំលាវ អឺបង ឥឡូវ រំ ឥឡូវចង់ តាមខ្ញុំ រំមួយណាឥឡូវចង់មកមួយណា សារវ៉ាន់ សារវ៉ាន់លោកគ្រូភ្លេងសុំសារវ៉ាន់អេឆេតឆេតអាហ្នឹងក៏រំទល់មុខគ្នារំទល់មុខគ្នា រំមកបាច់ទល់មុខគ្នាសារវ៉ាន់ ទល់មុខគ្នាហើយម្នេះណាស់ណាថ្លៃម្រាមដៃដូចដុំថ្មទុនល្អរំសារវ៉ាន់ ហេអាហ្នឹងគេប៉ះជើង ឥឡូវ គាត់រំអត់ចេះដែរ បានឈប់ចេះសារវ៉ាន់លោកភ្លេងសុំឆេចឆេចឆាហេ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 គេរៀនស្ដួបបួចមានស្នេហ៍ឲ្យបងសុំស្នេហ៍បងសុំស្នេហ៍ផងបានទេមានប្តីហើយនៅនៅនៅមានប្តីហើយហេវា បង មិន បងអឺខ្ញុំឃើញរុយរោមគាត់អឺរុយរោមមកបងខ្ញុំមកចាប់ហ៎ចាប់រុយរុយហ៎បងរុយនេះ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 នឹងគេនេះបាយចាប់អឺក្បាលរុយហ៎ អូ បងខ្ញុំឃើញហើ នេកវ័យម៉េះលោកអើយឥឡូវចេះរំស្លូអត់អត់ចេះ អឺ អត់ដែររំស្លូទេណ អត់ ឥឡូវឲ្យខាងស្រីមរៀនរំស្លូអូនរំស្លូមកបាត់ហ៎ បងអាចឲ្យខ្ញុំរំស្លូអីបងអឺបងបងខ្ញុំប្រាប់បាយម្ដងតិចខ្ញុំចង់បានប្តីហ៎ តើអមស្លូបានប្តីឡូវហ៎ដល់អដាក់ដៃលើស្មាអូនឯងអោបចង្កេះឆ្លាយសាស បងបងឈប់ឈប់ឈប់បងឯងគាត់ខ្លាចខ្ញុំបងបងឯងមកគាត់ខឹងខ្ញុំគាត់ថយក្រោយហូតបងខឹងណា ខឹងគេមែនបានថយក្រោយ អត់អត់ខឹងទេ ហើយចុះមិនថយក្រោយទៅអី អូកំឡោះគេអៀនចឹងហើយបងអឺបងខ្ញុំសង្ស័យចេះសម្ដែងចេះអីទៀតណាបង ចេះសំដែងអត់ អត់ទេ អូអត់ចេះទេ ចេះទេហឹមកុំអីអូនណា អូ កូនម៉ោងណាអូ គាត់ ន មកហើយចា ឥឡូវចេះទៅណាអរគុណណាលោកអូនណា ចា ឥឡូវមុនទៅនេះនេះជូនផ្លែឈើអត់មានអីទេមានតែផ្លែឈើលោកមេបាហ្នឹងទេ ចា ណាឈរនេះមកអឺហើយមានលឺអវចារ្យមានលឺសូរអ្នកភ្លេងអីស្រែកជ័យខុសនាំជោគនាំជ័យដល់កូនប្រុសកូនស្រីអត់ លឺ ស្រែកថាម៉េច ជ័យអង ហ្នឹង អីឆ្លាតណាស់ ឥឡូវ បង ឥឡូវមិនបាច់ស្រែកជ័យយ៉ងគ្រាន់តែស្រែកតែជ័យខ្ញុំថាខ្ញុំអ្នកស្រែកណា បាទ បាទស្រែកតែជ័យយ៉ងស្រែកជ័យអញ្ចឹងណា បាទ បងបងឯងថាតាមគាត់រហូតទៅ ហ្នឹងហើយ បងឯងបានផ្លែឈើហ្នឹងតែបងអត់ថាតាមគាត់អត់បានទេ នោះជូនពោតជូនជ័យកូនប្រុ ចា សកូនស្រីជ័យយ៉ង ជ័យ ស៊ូហង សួរ សុកង សុក ផ្លែឈើនេះបោះលោកមេបាធំពិតប្រកបមែនងតែចុះមិនឆ្លើយទៅ អត់ទេ អត់ទេ អើចឹងគាត់បា បើ ន អត់មែនបោះលោកបោះលោកមេបាទេបោះអ្នកភ្លេងមែនង ក៏អត់ដែរ អី ចឹងបោះលោកអោអាមែនង អត់ទៀតទេ ចឹងបោះណាគេមែន បោះអ្នកកំដរ យោ អូ ចឹង អ្នកកំដរអឺបងបងខ្ញុំឃើញមហោង យោ គាត់រៀងឆ្លាតណាបងអញ្ចឹង យោ អា យោ អាហ្នឹងរបស់គាត់ដែរចឹងណា យោទៅ បងណា សិន ទុកសិន ញ៉ា គាត់ សិន ញ៉ាសិន ញ៉ាសិន អី អូ លោកហើយបងហើយបងនឹកខ្ញុំប្រាប់មកបងឯងបើសិនជាម៉ោងនៅយូរទៀតខ្ញុំកុំបែកឡើងឲ្យណាណៃម្ដង អីមិញទៅសួរផ្ទះលោកមហាថៃសម្បត្តិបាននៅ អូយបងអើយកាត់កាត់ទៅ អញ្ចឹងហ៎ អឺកាត់កាត់ លើកដៃឡើងអូនណាពងសួងសុំកត្រៃមាសក្រាស់ប្រាក់ពួកកុនពេលកុនវេលាហើយវេលាជ័យកូនប្រុសកូនស្រីគឺជាមាសជាប្រាក់បាទបើយើងស្ទើស្ទាក់បាត់មាសបាត់ប្រាក់អស់ ចា បួងសួងដល់សកទេវរាជស្ដេចទេវតាបពិតជាថ្ងៃនេះកូនលោកមេបាពិតជាមានភ័ព្វមានសំណាងពិតប្រកបមែនបួងសួងកាលណាសុំកត្រៃមាសក្រាស់ប្រាក់នៅវេលានេះពេលនេះសូមឲ្យបានសម្រេចដូចសេចក្តីខ្ញុំប្រាថ្នាវែមកហើយណាអូនណែពេលនេះគ្រាន់តែលើកដៃភ្លាមកត្រៃមាសក្រាស់ប្រាក់មកដល់ដៃអូនផ្លែតបើអញ្ចឹងយើងបញ្ញាប់ស្រូតដំណើរឲ្យតាន់ពេលតាន់វេលាណាអូនណា